លោកដឹងនៅត្រៃលោកចាត្រៃប្រែថា3ភាសាសំស្ក្រឹតប្រែជាខ្មែរថា3លោកបាលីទៀតបើអានជាបាលីថាលោកៈដល់ខ្មែរយើងយកមកប្រើអានថាលោកហើយយើងយកភាសានឹងមកប្រើសម្រាប់លោកអ្នកមានកិច្ចការងារបម្រើកិច្ចការងាររបស់ប្រទេសជាតិនឹងជាយកពាក្យលោកនោះមកនាំមុខដូចជាពាក្យលោកគ្រូអ្នកគ្រូលោកស្រីអ្នកស្រីលោកស្រីលោកប្រុសយ៉ាងឲ្យតែមានពាក្យថាលោកជាយកមកប្រើអញ្ចឹងព្រោះយើងនាំអ្នកនិយាយពាក្យលោកអត់ដឹងថានឹងបាលីទេអញ្ចឹងបើប្រែពាក្យលោកកៈឬលោកនឹងមកជាភាសាខ្មែរបានន័យថាម៉េចបានន័យថាវិន័យនេះពាក្យលោកណាប្រែខ្មែរបានន័យថាវិន័យដល់យើងមិនដឹងឮគេហៅលោកអង្គុយអនញឹមឲ្យប្រព្រៃទឹកមុខរីកណាស់ឮគេហៅលោកប្រុសលោកស្រីអីនេះណាតាមពេទ្យបុរាណលោកយកពាក្យលោកនោះមកប្រើលោកចង់ប្រាប់ថាអ្នកឯងប្រយ័ត្នធ្វើកិច្ចការងារទាំងអស់តាមអ្នកឯងធ្វើមិនល្អត្រឹមត្រូវនឹងវិន័យហើយអត្តន័យវាយ៉ាងយកពាក្យលោកប៉ុណ្ណាមកនៅលោកស្រីលោកប្រុសលោកគ្រូអ្នកគ្រូលោកមេភូមិលោកមេឃុំលោកអភិបាលស្រុកអីស្ដីអីអភិបាលខេត្តអីទាំងអស់គេសើតែមានពាក្យលោកមកណាមុខទាំងអស់គេប្រាប់ថាឲ្យប្រយ័ត្នកាន់កិច្ចការខ្លួននឹងដៃទូនាទីជាស្អីណោប្រយ័ត្នតែមិនប្រយ័ត្នធ្វើមិនត្រឹមត្រូវទៅតាមសច្ចរិតយុត្តិធម៌ទៅនឹងវិន័យអានឹងពាក្យលោកដែរបញ្យល់ឲ្យអស់ជើងអញ្ចឹងព្រះអង្គត្រាស់ដឹងនៅត្រៃលោកយ៉ាងត្រៃលោកគឺលោកទាំង3ព្រះអង្គដឹងលោក3កន្លែងដែលវិន័យពិភពដែលវិន័យហ្នឹងទាំង3លោកទី1ឈ្មោះសង្ខារលោកសង្ខារលោកនឹងបានន័យថាអ្វីធម្មតាដែលវាបង្កើតមានឡើងដោយឯងអត់មានអ្នកណាបង្កើតទេបានដល់ដីទឹកភ្លើងខ្យល់ស្មៅវើអីទាំងអស់នៃកៅសង្ខារលោកដីទឹកភ្លើងខ្យល់ស្មៅវើនេះសាសនាដតីគឺសាសនាច្រើនក្រៅពីពុទ្ធសាសនាគេអះអាងថាព្រះជាអ្នកបង្កើតគេពោលថាព្រះអ្នកបង្កើតតែវាផ្ទុយនឹងពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធព្រះអង្គបដិសេធមិនទទួលស្គាល់ទេពីរឿងអតិទេពបង្កើតដីទឹកភ្លើងខ្យល់ស្មៅវើឈើព្រៃអីហ្នឹងចាអានឹងបាននេះពាក្យថាធម្មជាតិថានេះគ្មានអ្នកណាបង្កើតទេធម្មតាវាកើតឲ្យមានឡើងឯងthế nàyវាផ្ទុយនេះចឹងការត្រាស់ដឹងរបស់ព្រះពុទ្ធគឺលោកដឹងផ្សេងដតីពីសាសនាដតីណាបានជាសាសនាដតីគេឲ្យនាំមនុស្សឲ្យដឹងគុណប្រយើងប្រើទឹកប្រើដីប្រើភ្លើងប្រើឈើព្រៃព្រឹក្សាអីរបស់ព្រះអ្នកបង្កើតបញ្ចុះត្រូវដឹងគុណព្រះត្រូវតបគុណព្រះធ្វើអ្វីមួយក៏ត្រូវសំព្រះដែរអញ្ចឹងសាសនាដតីតែពុទ្ធសាសនាអត់ពិបាកទេ
ว่าនឹងវាជាធម្មជាតិដែលសម្រាប់ជួយទំនុកបំរុងឲ្យមនុស្សប្រើរួចយើងសងគុណតបគុណដឹងគុណមិនដឹងជាតបគុណណាទេព្រោះដីទឹកភ្លើងខ្យល់សតអវិជ្ជាព្រោះគ្មានវិញ្ញាណគ្មានចិត្តអីដឹងទទួលយកការតបស្នងសងគុណណាទេអានឹងលោកទី1ដែលព្រះអង្គដឹងណាលោកទី2សត្វលោកសត្វលោកបាលីថាសត្តៈសង្ស្ក្រឹតថាសត្វលោកយើងហៅសត្វលោកហ្នឹងសំដៅទៅលើពួកសត្វដែលកើតហើយស្លាប់ពួកសត្វណាក៏ដោយដែលកើតហើយវាស្លាប់នៅក្នុងភពទាំង3គឺកាមភពមួយរូបភពមួយអរូបភពមួយកាមភពមាន11ភពរូបភព16អរូបភព4 30មួយភពកាមភព11ភពមានឋានសួគ៌ឋានទេវតា6ជាន់ឋានអបាយភូមិ4ជាន់បូកនឹងមនុស្សមួយទៀត10ភពទាំង11នេះគឺចិត្តរបស់សត្វនឹងវាជាប់ជំពាក់ដោយកម្មគុណ5សម្រាប់មនុស្សក៏វាជាប់ជំពាក់ក្នុងកម្មគុណជាមនុស្សសម្រាប់ទេវតាក្នុងសួគ៌ក៏ជាប់ជំពាក់ក្នុងកម្មគុណជាទិព្វរបស់ទេវតាហ្នឹងគឺរូបសម្លេងក្លិនរសអាហ្នឹងគេហៅកម្មគុណមើលមកណាមួយដែលចិត្តមិនជំពាក់នឹងកម្មគុណ5រូបសម្លេងក្លិនរសនេះវាមានទាំងអស់អាហ្នឹងហើយគេហៅកម្មភពរូបភពនិងអរូបភពបានសំដៅទៅលើព្រំមានរូបអត់រូបពួកហ្នឹងចិត្តដាច់ពីកម្មគុណណាមិនជាប់ទេទាំងអស់នេះជាពួកសត្វដែលកើតហើយស្លាប់មានអ្នកណាដឹងខុសពីពុទ្ធទេសម្មាសម្ពុទ្ធដែលព្រះអង្គជ្រាបដោយលោកទី3គឺឱកាសលោកសំដៅទៅលើប្រទេសទឹកដីដែលវាដាច់ចេញស្រឡះពីគេឲ្យលំហលហលហើយអត់មានអីទេនេះការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធនឹងដឹងនៅលោកទាំង3ហ្នឹងដែលយើងសូត្រទៅលោកកវិទូហ្នឹងពនាមអានឹងសំបីជ្រាបចឹងគេថាត្រៃគេថាត្រៃភពត្រៃលោកនៅកន្លែងនោះវិន័យសត្វវិន័យទាំងអត់មាននៅទេការត្រាស់ដឹងមកហើយព្រះអង្គនោះមានប្រាជ្ញារកទីបំផុតគ្មានទេលោកអ្នកត្រាស់ដឹងហើយបញ្ញាមនុស្សនៅលើផែនដីនេះគ្មានអ្នកណាដែលមានបញ្ញាស្មើនឹងព្រះសម្មាសម្ពុទ្ធឬក៏បញ្ញាខ្លាំងជាងព្រះសម្មាសម្ពុទ្ធមិនមានទេហើយព្រះអង្គមិនមានត្រឹមតែបញ្ញាទេព្រមដោយសេចក្តីឆ្លៀសវៃទៀតញ៉ាំឆ្លៀសវៃនេះដែលឈ្មោះថាពុទ្ធហ្នឹងណាគឺលោកដឹងជាមានប្រាជ្ញាចុះពាក្យថាសាសនាសាសនាប្រែជាខ្មែរយើងបាននេះតែពាក្យទូលមានពួកពាក្យណែនាំពួកពាក្យដែលបញ្យល់ដែលប្រាប់យើងទាំងអស់គ្នាឲ្យស្គាល់ពីអ្វីដែលល្អដែលអាក្រក់នោះនៅលើពិភពលោកនេះមានតែអំពើល្អនិងអាក្រក់ពីរប៉ុណ្ណឹងសេចក្តីសុខទុក្ខរបស់មនុស្សសត្វទាំងអស់នៅលើលោកនេះកើតឡើងតែពីសេចក្តីល្អនិងសេចក្តីអាក្រក់ហេតុហ្នឹងផ្ដល់សេចក្តីសុខដែលទុកឲ្យមនុស្សនៅលើពិភពលោកនឹងនិយាយពីពាក្យទូលមានព្រានបដៅរបស់ព្រះសម្មាសម្ពុទ្ធពីពាក្យព្រានបដៅរបស់ព្រះសម្មាសម្ពុទ្ធដែលយើងហៅថាពុទ្ធសាសនានោះ
ព្រះអង្គត្រាស់ដឹងឡើងជាបឋមដំបូងរហូតដល់ទៅឆ្នាំទី45ទីបញ្ចប់តែព្រះអង្គទ្រង់បរិនិព្វាន45ឆ្នាំក្នុងរយៈកាល45ឆ្នាំព្រះអង្គសម្ដែង5និយាយ5ដល់បរិស័ទទាំងអស់ជាពាក្យទូលមានព្រានប្រដៅនោះយោគីគ្រប់រូបឮគេនិយាយថាព្រះធម៌ 84000 ព្រះធម្មខណ្ឌដែលព្រះអង្គលោកសម្ដែងទុកនៅក្នុងគម្ពីរបត្រៃបិដកទាំងអស់ពួកព្រះអរហន្តជាសាវកលោកបានកត់ត្រានៅសាសនាធ្វើពាក្យទូលមានព្រានប្រដៅព្រះអង្គនោះទុកនៅក្នុងបត្រៃបិដកអត់មានបាត់ទេនៅទាំងអស់រួចឲ្យលោករៀបចំក្រមពាក្យទូលមានប្រដៅនេះរៀបជា3ក្រុមពាក្យណាដែលព្រះអង្គសម្ដែងអំពីសិលការហាម5មិនឲ្យមនុស្សធ្វើអំពើអាក្រក់ណាដាក់មកគម្ពីរទៅមកក្រុមទៅគេហៅថាព្រះវិន័យវារៀបជ្រើសរើសមកក្រុមទៀតដែលនិយាយពីការអប់រំទូលមានចិត្តធ្វើចិត្តឲ្យស្ងប់ហើយនឹងការសន្សំកុសលសាងកុសលផ្សេងដាក់មកក្រុមទៀតទៅហៅព្រះសូត្រហើយមកក្រុមទៀតដែលពោលពីការដុសខាត់ជំរះចិត្តរបស់ខ្លួននឹងឲ្យចាក់គ្រឿងសៅមងហ្នឹងគឺកិលេសដែលវាមកស្រោបចិត្តហ្នឹងឲ្យមានបញ្ញាភ្លឺថ្លាឡើងឈ្មោះថាអភិធម្មចេះដឹងក៏តែគ្នាថាព្រះវិន័យព្រះសូត្រព្រះអភិធម្មប៉ុនលោកបន្ថែមពាក្យថាបៃដកបេដកៈបៃដកបាលីបេដកៈបេដកៈនឹងប្រែបានន័យថាជាកញ្ជើក៏បានជាល្អីក៏បានជាជាលក៏បានជាថាសក៏បានជាជើងពៀនជាអីក៏មកឲ្យតែរបស់ណាដែលសម្រាប់ត្រោបេដកៈប្រែគេថាព្រះវិន័យបៃដកគេថាជាកញ្ជើជាជាលមួយសម្រាប់ត្រោទុកព្រះវិន័យបៃដកហ្នឹងដែលយើងយកមកយកតង្កល់លើជើងពៀនលើភៀកអីណាហ្នឹងគេថាបេដកៈគ្រឿងត្រោព្រះវិន័យបៃដកព្រះសូត្របៃដកអភិធម្មបៃដកនឹងជាពធ84000ធម្មខណ្ឌបើគិតជាខណ្ឌព្រះវិន័យ21000ធម្មខណ្ឌព្រះសូត្រ21000ធម្មខណ្ឌព្រះអភិធម្ម42000ធម្មខណ្ឌច្រើនជាងគេព្រះសូត្រនៅវិន័យបូកទៅ2ស្មើនឹងព្រះអភិធម្មរួមទៅ84000ធម្មខណ្ឌច្រើនណាអូបាទនឹងជាពាក្យទូលមានរបស់ព្រះពុទ្ធដែលគេហៅថាពុទ្ធសាសនានោះតើពុទ្ធសាសនានៅក្នុងបត្រៃបិដកនេះពាក្យទូលមានព្រានប្រដៅនេះគេមានហៅអ្វីខុសដល់ទីពីនឹងទៀតទេថាមានយើងពោលថាក៏ព្រះវិន័យព្រះសូត្រព្រះអភិធម្មបៃដកតែមានពាក្យមួយទៀតនោះថាត្រៃសិក្ខាត្រៃ3
សិក្ខាគឺរៀនបល័យសួរថាអ្នកណាអ្នករៀន3ហ្នឹងរៀនអីថាអ្នកដែលរៀនហ្នឹងក៏ពុទ្ធបរិស័ទទាំងបព្វជិតទាំងក្រហមទាំងបាសកបាសិកាពួកយោគីយោគិនីអីគ្រប់រូបទាំងអស់អ្នកដែលជ្រះថ្លានឹងពុទ្ធសាសនាដែលជ្រកក្រោមមលុបពុទ្ធសាសនាហ្នឹងត្រូវរៀន3ហ្នឹងឯងហៅត្រៃសិក្ខាហ្នឹងចាត្រៃសិក្ខាហ្នឹងស្អីត្រៃសិក្ខាហ្នឹងព្រះវិន័យប្រសូតព្រះអភិធម្មណាយើងក៏3រៀន3យ៉ាងហ្នឹងឯងប៉ុន្តែមានពាក្យដទៃផ្សេងពីនឹងទៀតលោកពោលថាសិលធម្មៈនិងវិជ្ជាពោលចាបើផ្លែកតែពាក្យតែអត្ថន័យតែគ្នាពោលមកកន្លែងទៀតថាសិលសមថវិបស្សនាអានឹងចំហ្នឹងណាលោកពោលចំថាសិលសមថវិបស្សនាយ៉ាងវិសុទ្ធត្រៃសិក្ខាទាំង3មានគុណជាតិយ៉ាងម៉េចជាគុណជាតិយ៉ាងម៉េចមានអត្តន័យសារៈសំខាន់ប្រយោជន៍យ៉ាងម៉េចថាវាមានប្រយោជន៍សិលរៀនពាក្យថារៀននឹងបានន័យថាស្វាធ្យាយទន្ទិញផងនិងបដិបត្តិផងទាំងពីរនឹងឯងឈ្មោះថារៀនសិលនឹងមានគុណជាតិធ្វើឲ្យអ្នកដែលសិក្សាសិលរសាសិលនោះមានកាយនិងវាចាបរិសុទ្ធស្អាតកាយនិងវាចាស្អាតឃើញទេទាំងគុណជាតិចាมันមានប្រកបដោយអកុសលកាយមិនធ្វើអីអំពើអាក្រក់សម្ដីក៏មិនធ្វើអីអាក្រក់ឈ្មោះថាកាយវាចាបរិសុទ្ធនេះសមាធិសមថសមាធិមានគុណភាពធ្វើឲ្យចិត្តអ្នកដែលសិក្សាអ្នកបដិបត្តិនឹងស្ងប់ចាអារម្មណ៍ឲ្យចិត្តនឹងវាចេញដកចិត្តចេញពីកិលេសឈិនកណ្ដាលធ្វើចិត្តស្ងប់ចាកកិលេសអានេះជាគុណភាពនៃការសិក្សាសមថៈអញ្ចឹងអភិធសាការសិក្សានៅបញ្ញាហ្នឹងថាធ្វើឲ្យអ្នកដែលសិក្សាហ្នឹងចម្រើនលូតលាស់ដោយបញ្ញាដឹកស្គាល់អ្វីអាក្រក់ល្អគុណទោសជាពិសេសគឺស្គាល់ការពិតទៅតាមហេតុតាមផលហ្នឹងវាស្គាល់ការដឹងហ្នឹងណាដឹងវាមិនប្រឆាចការពិតហេតុឲ្យយ៉ាងម៉េចដឹងផលអញ្ចឹងមិនហេតុអញ្ចឹងទៅទទួលស្គាល់ផលយកចោលដល់ទីពីហេតុអត់ទេឬក៏ណាឃើញផលយ៉ាងនេះត្រូវយកតែហេតុពីនោះមកឲ្យមកកើតផលនេះទៅស្គាល់ការពិតដឹងការពិតបញ្ញាហ្នឹងវាមិនដឹងអីប្រទេសប្រដាប៉ុន្តែហើយជាត្រៃសិក្ខាដែលក3យើងពុទ្ធបរិស័ទនឹងសិក្សាហើយទាំង3នឹងឯងព្រះធ្វើ84000នឹងឯងសិលសមាធិបញ្ញានឹងឯងជាផ្លែបើយើងគិតថាជាផ្លែរបស់ពោគឺជាផ្លែរបស់ដើមពោដែលយើងច្រូតអត់ទេការយើងសិក្សាយើងបដិបត្តិក្នុងសិលសមាធិបញ្ញាបានន័យថាយើងនឹងជាអ្នកបរិភោគពិសានៅផ្លែពោនឹងហើយ
ស្ដាប់បានទេយោគីស្ដាប់បានទេហ្នឹងហើយផ្លែពោហ្នឹងហើយផ្លែពោហ្នឹងប្រយ័ត្នมันពិសាផ្លែពោទៅពិសាផ្លែជ្រៃតើអ្វីខុសពីសិលសមាធិបញ្ញាគឺមិនមែនជាផ្លែពោទេអានោះផ្លែជ្រៃហើយគឺទាំង3ហ្នឹងឯងដែលជាមេគាផ្លូវដែលយើងរំដោះខ្លួនចេញពីទុក្ខក្នុងបច្ចុប្បន្នហ្នឹងផងទុក្ខក្នុងព្រះនិព្វានផងចេញចាកពីទុក្ខក្នុងសង្សារវដ្តទៅកាន់ព្រះនិព្វានហ្នឹងបានព្រោះយើងបរិភោគផ្លែពោនឹងឯងចឹងណាវិន័យមួយយ៉ាងនោះសំដែងតែព្រះសម្មាសម្ពុទ្ធនឹងជាវិជ្ជបណ្ឌិតជាគ្រូពេទ្យធ្វើដែលព្រះអង្គសំដែងហើយនឹងជាឱសថជាថ្នាំសម្រាប់ឲ្យយើងពុទ្ធបរិស័ទនឹងពិសាថ្នាំនោះដើម្បីព្យាបាលរោគប្រយើងនឹងជាមនុស្សដែលកំពុងតែកើតរោគប៉ុន្តែយើងអត់បានដឹងថាខ្លួនយើងនេះកើតរោគទេណាមានព្រះសម្មាសម្ពុទ្ធទេដែលដឹងថាយើងនេះជាមនុស្សដែលផ្ទុករោគមិនមែនផ្ទុករោគអេដទេណាណូមហើយយ៉ាងផ្ទុករោគអេដយើងមិនមែនអ្នកផ្ទុករោគអេដទេផ្ទុករោគកិលេសលោភៈទោសៈមោហៈមានៈទិដ្ឋិសនឹងជារោគរោគធំជាងអេដទៀតហើយយ៉ាងស្គាល់យល់ដឹងថ្ងៃនេះសំណោះយោគីយ៉ាក៏និយាយរឿងឲ្យស្ដាប់បន្តិចទៅនិយាយនេះដោយសំណោះទេបើមិនសំណោះអត់ទៅនិយាយទៅឲ្យស៊ីផ្លែជ្រៃតែអញ្ចឹងទៅទៅឲ្យស្ដាប់នេះស៊ីផ្លែជ្រៃតែអញ្ចឹងបែកពពុះមាត់ថ្ងៃនេះសំណោះទេមុនទៅផ្ទះទៅបានស្ដាប់អីចុងក្រោយបណ្ដាំបញ្ចាំឈប់ពិសាផ្លែជ្រៃផ្លែជ្រៃมันជាបាលរោគអត់ជាទេមានតែផ្លែពោទេដែលព្យាបាលរោគឲ្យជាបានដូចទាំងអស់គ្នាហ្នឹងយោគីហ្នឹងកំពុងតែបច្ចុប្បន្ននេះក៏នៅក្នុងនេះកំពុងតែពិសាផ្លែពោហើយប៉ុន្តែប្រយ័ត្នចេញតែពីនេះផុតទៅក៏មិនស្គាល់ផ្លែគោទៅឃើញផ្លែជ្រៃតែផ្លែពោដែលក៏ពុលប្រកាច់ប្រកិនណាពុលប្រកាច់ប្រកិនណាហើយរោគយើងកើតរោគនេះធ្ងន់ណាស់រោគនេះណាគឺលោភៈទោសៈមោហៈកិលេសហ្នឹងណាលោភៈទោសៈមោហៈរាគៈមានៈទិដ្ឋិសពបែបសពយ៉ាងហ្នឹងណានឹងជារោគដែលនាំយើងទាំងអស់គ្នាអ្នកបដិបត្តិបរិភោគផ្លែជ្រៃហ្នឹងឲ្យទៅកាន់ទុគតិអត់បានទៅកាន់សុគតិបានទេបរិភោគផ្លែពោនេះបានសេចក្តីសុខជាសះស្បើយរោគលោភៈទោសៈមោហៈហ្នឹងស្មិមានអ្នកទិដ្ឋិនឹងរោគដតីផ្សេងជាច្រើនដែលវាមកនៅទុំនៅក្នុងកាយវាចាចិត្តរបស់យើងជាពិសេសគឺរោគដែលនៅក្នុងចិត្តអានឹងធ្ងន់ណាស់រោគណាយកមកថ្នាំឱសថដែលព្រះសម្មាសម្ពុទ្ធសម្ដែងទុកឲ្យយើងព្យាបាលដល់ទៅ 84000 មុខហ្នឹងច្រើនណាស់ដល់មិនបានថ្នាំអីបីច្រើនថាតពីរោគវាធ្ងន់ណាស់រោគធ្ងន់ណាស់តើថ្នាំប៉ុណ្ណឹងបានព្យាបាលជាបណ្ឌយោគីគ្រប់រូបអត់ដឹងថាខ្លួនឯងកំពុងតែផ្ទុករោគទេណាអត់ដឹងទេបើថ្ងៃនេះសំណោះហើយប្រាប់បើយើងមិនដឹងថាខ្លួនយើងកើតរោគតើយើងមានវិធីណានឹងព្យាបាលរោគនោះអត់ទេ
ព្រោះតើយើងដឹងថាយើងមនុស្សដែលកំពុងកើតរោគបានយើងអាចស្វះស្វែងរកឱសថថ្នាំយកមកព្យាបាលរោគរបស់យើងនេះណាកាលណាវាសម្លាប់យើងទៅយើងប្រកាសជាទៅកាន់អបាយភូមិហើយនឹងរោគទាញយើងទៅលាក់ទៅកាន់អបាយភូមិនោះទៅសោយទុកក្នុងវិនិបាតមហានរកឯណោះអានឹងរោគនឹងវាធំយ៉ាងបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់មានព្រះមេត្តាករុណាដល់សពសត្វទាំងអស់ដែលកើតជំងឺនៅផ្ទុកកើតមកឲ្យផ្ទុកអាជំងឺនៅពីកំណើតមកឲ្យព្យាបាលជាសះស្បើយរោគនឹងទៅបានសេចក្តីសុខព្រោះរោគតើកាលណាជំងឺទៅកើតឲ្យយើងកើតទុកហើយយើងមិនត្រឹមតែរោគមហារីករោគឲ្យយើងកើតទុកប៉ុណ្ណារោគដែលវាកើតក្នុងកាយចតរំរោគដែលវាកើតក្នុងចិត្តហ្នឹងអាហ្នឹងវាឲ្យផលដល់ពេលស្លាប់ទៅកាន់អបាយភូមិផលរោគហ្នឹងបានយើងត្រូវតែព្យាបាលឲ្យរោគនឹងជាសះស្បើយទៅបានយើងនឹងបានសុខពុំមានអ្នកណាមួយស្រឡាញ់សេចក្តីទុក្ខវាមិនដែលមានទេនៅលើលោកនេះយោគីគ្រប់គ្នាចង់បានសេចក្តីសុខខ្លាំងណាស់ចង់បានសេចក្តីសុខផ្លែពោមិនបរិភោគទេទៅបរិភោគផ្លែជ្រៃដើម្បីឲ្យបានសុខតែទៅអុជធូបបន់ឲ្យពុទ្ធប្រធមមកសង់មកជួយអាហ្នឹងឲ្យផ្លែជ្រៃហ្នឹងទៅស៊ីផ្លែជ្រៃណាមកជួយពុទ្ធលំបានធានាទៅលោកមកជួយយកយើងតង់ស្រង់ទៅស្រង់មនុស្សឡងទឹកអញ្ចឹងទេអត់ទេព្រោះគាត់តែប្រាប់ឆ្នាំឲ្យយើងពិសាជាបាលខ្លួនឯងទៅឆ្នាំហ្នឹងគឺជាពាក្យទូមានព្រានបដៅដែលមានក្នុងបត្រៃបិដកគឺត្រូវសិក្សានៅត្រៃសិក្ខាជាឆ្នាំហ្នឹងឯងបើវិជាដែលយើងមិនបរិភោគឆ្នាំដែលព្រះអង្គសម្ដែងទុកឲ្យនេះទៅរយណាទៅហៅអាណាមកជួយណាមកជួយបានអាហ្នឹងឯងផ្លែជ្រៃណាផ្លែពោមិនស៊ីទៅស៊ីផ្លែជ្រៃចង់ជាជំងឺអត់ទៅមានជាអីតែទេអានឹងសូមឲ្យជ្រាបអំពីពុទ្ធសាសនាពុទ្ធសាសនានេះបើយើងរៀនយើងសិក្សាមើលឲ្យច្បាស់នៅក្នុងបត្រៃបិដកវាអត់មានពលអត់មានខ្វល់នឹងអីទេពុទ្ធសាសនាមិនសូវមានពិធីកម្មនេះណាមានតែបដិបត្តិកម្មដោយព្រះអង្គទ្រង់សម្ដែងអានលោកទ្រង់សម្ដែងថាអ្នកឯណាមួយជាអ្នកប្រតិបត្តិនៅធ្វើដល់សមគួរដល់ធម៌ជាអ្នកប្រតិបត្តិដោយត្រឹមត្រូវជាអ្នកប្រព្រឹត្តតាមធ្វើជាប្រតិដីអ្នកនោះឈ្មោះថាធ្វើសក្ការៈបូជាដល់ថាគាត់ដោយបដិបត្តិបូជាបូជាដ៏ឧត្តមតែអ្នកណាដែលបដិបត្តិតាមធ្វើប្រព្រឹត្តតាមធ្វើបដិបត្តិតាមធ្វើហ្នឹងតាមធ្វើគឺតាមបត្រៃបិដកហ្នឹងឯងសិលសមាធិបញ្ញាប្រព្រឹត្តតាមធ្វើហ្នឹងជាប្រកដីអ្នកនោះឯងឈ្មោះថាបូជាដល់ថាគាត់ថ្វាយបូជាដល់ថាគាត់ដោយការបដិបត្តិបូជាគឺធ្វើតាមពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធទាំងឯងឈ្មោះថាការបូជាដ៏ខ្ពង់ខ្ពស់ដ៏ឧត្តមឧត្តមបុគ្គលដែលបូជាបែបនេះនឹងអាចរំដោះខ្លួនចេញពីទោសចេញពីលោកទាំង3នេះណាតែសំដែងឲ្យលោកទាំង3ហ្នឹងកន្លែងដែលវិន័យហ្នឹងណាទៅកាន់ព្រះនិព្វានជាកន្លែងដែលផុតពីសេចក្តីវិន័យព្រះនិព្វានគេមិនថាលោកទេណាមានទេលោកតែនៅក្នុងមនុស្សលោកទេវលោកយមលោកព្រហ្មលោកទេអានោះបានពាក្យថាលោកពិភពលោកនេះផែនដីនេះផែនដីនេះតទៅមុខនឹងត្រូវបាត់បង់ខូចខាតវិនាសទៅឆេះហើយអាហ្នឹងក៏លោកដែរត្រូវវិនាសដូចតែគ្នាបើអញ្ចឹងព្រះសម្មាសម្ពុទ្ធទ្រង់ព្រានមានព្រះមេត្តាករុណាដល់សត្វលោកនោះ
ចម្លងសត្វលោកដោយព្រះធម៌ទុកឆ្នាំឲ្យព្យាបាលជាសះស្បើយរោគដើម្បីទៅកាន់អមតមហានិព្វានទៅដោយខ្លួនឯងព្រះសម្មាសម្ពុទ្ធយើងសិក្សារៀនក្នុងបត្រៃដែលមិនឃើញកន្លែងណាព្រះអង្គធានាថាមកយោងស្រង់យើងទៅដាក់ឋាននិព្វានដូចជាគេទៅយោងមនុស្សដែលលង់ទឹកស្រង់មនុស្សលង់ទឹកมันមានទេมันមានទេត្រូវតែយើងព្យាយាមដោយខ្លួនឯងព្យាបាលដោយខ្លួនឯងឆ្នាំមានហើយព្រះអង្គសម្ដែងទុកឲ្យហើយឆ្នាំនោះគ្រាន់តែពិសាទៅបរិភោគទៅដើម្បីនឹងបានជាសះស្បើយឲ្យជំងឺរោគារបស់ផងយើងនោះប៉ុណ្ណឹងទេនឹងសូមឲ្យយោគីទាំងឡាយគ្រប់រូបយល់ច្បាស់ពីពុទ្ធសាសនាពុទ្ធសាសនាយល់ងាយទាំងអស់បើយល់ងាយចឹងសាសនាដទៃណាព្រះតម្រូវថាអ្នកឯងត្រូវយកនេះយកនោះមកបូជាមកធ្វើពិធីបូជាដឹងគុណព្រះសម្មាសម្ពុទ្ធអត់ទេអត់មានទីអីយកពីបរិស័ទទៅតែសោះយើងសិក្សារៀនសោះមិនឃើញមានទេសំបីតែគ្រឿងសក្ការៈបូជាផ្កាទៀនធូបអីក្តីមិនឃើញមានតែព្រះអង្គទាយកពីយើងថាអ្នកឯងជ្រះថ្លានឹងដល់ថាគាត់គួរក៏បីអ្នកឯងត្រូវតែយកទៀនយកធូបយកគ្រឿងកោបមិនមកអូជាដល់ថាគាត់អត់តទេសោះអត់មានទេសួរតែចុះការបូជាទៀនធូបឃីផ្កានោះកើតពីណាថាតែអានឹងកើតពីទឹកចិត្តរបស់បរិស័ទដែលជ្រះថ្លានឹងប្រពន្ធនឹងខ្លាំងពេកក៏នឹងបានអីតបគុណដោយគ្រឿងអមិសៈក៏លើករោចាំមកយកមកបូជាថ្វាយដែលមកពីអំណាចជ្រះថ្លារបស់យើងទេប្រពន្ធលំបានតម្រូវទេអត់ទេមិនចឹងប្រពន្ធអត់ចង់បានអីពីយើងទេមិនចង់បានគ្រឿងអមិសៈលៀបសក្ការៈយើងតែទេសោះមានព្រាហ្មណ៍មួយព្រាហ្មណ៍នោះគេធ្វើពិធីមង្គលគោមេគេគោមេក៏កាលណាទៅវាពេញវ័យឡើងគេធ្វើមង្គលសាសនាព្រាហ្មណ៍ក្នុងនោះគេពេលធ្វើមង្គលគេចម្អិនមកអាហារខមត្ថុបាយៈហ្នឹងមកហូបដែលពិសេសបំផុតធ្វើក្នុងមង្គលសម្រាប់ឲ្យគិង្គះពួកព្រាហ្មណ៍មួយដែលមកក្នុងពិធីមង្គលគោមេគេណាតែយ៉ាងនេះព្រាហ្មណ៍នឹកឃើញស្គាល់ព្រះសម្មាសម្ពុទ្ធក៏មិននឹកឃើញជ្រះថ្លាដោយសារជួបនឹងព្រះពុទ្ធទៅឃើញរូបរាងលោកក៏ស្អាតលោកពោលមានពុទ្ធិកាមកក៏ពីរោះគួរឲ្យចង់ស្ដាប់យ៉ាងណាតិចិត្តនឹងសំឡេងហ្នឹងដូចសំឡេងហ្នឹងគឺពីរោះដូចអ្នកច្រៀងអ្នកគូអ្នកចម្រៀងអវស្រឡាញ់មិនជ្រះថ្លានងធ្វើទេសាច់ធ្វើនឹកឃើញចេះក៏បំបែកយកគ្រឿងមកធូបបាយៈហ្នឹងទៅបូជាព្រះពុទ្ធទៅជួបនឹងព្រះសមណគោតមលើកបូជាឲ្យពោលទាំងប្រគោតមហើយខ្ញុំព្រះអង្គជ្រះថ្លានឹងប្រគោតមណាមានរូបរាងក៏ស្អាតមានសំឡេងក៏ពីរោះទឹកសំឡេងទឹកដបសំឡេងលឺហើយក៏គួរចង់ស្ដាប់អោយរីករាយសប្បាយពោលអញ្ចឹងជួបព្រះពុទ្ធដល់អញ្ចឹងខ្ញុំក៏ជ្រះថ្លាបានយកមធុបាយៈនឹងយកមកប្រគេនបានសម្មាសម្ពុទ្ធលោកឆ្លើយតែមនាលព្រាហ្មណ៍ដែលថាគាត់មិនមែនជាអ្នកកវៃនិពន្ធកំណាប់កៅឃ្លោងទេណាប្រាប់ទៅព្រាហ្មណ៍ណាចេះមានអ្នកចម្រៀងអ្នកកំណាប់កវៃអ្នកនិពន្ធកំណាប់កាប់ឃ្លោងយកមកពោលឲ្យវិរោះដល់ទៅជាអ្នកឯងយ៉ាងមែនទេណាបើអ្នកឯងជ្រះថ្លាបែបនេះសុំអ្នកឯងយកមធុបាយៈទៅចាក់ចោលក្នុងទឹកទៅឲ្យត្រីស៊ីទៅដល់ថាគាត់អត់ត្រូវការទទួលយកមកបរិភោគទេចឹងណាយកទៅបូជាតែខុសតំណងក៏មិនយកដែរ
อาจจะถ้าตัวโบเชียได้สามเมียนรูปสะอาดกู้ช่างเมื่อลืมเล่นไปรอกู้ช่างสลับช่างสลับไอ้ยอดเมียนแต่อัดในเคลมซ่าในการ์ตูนเมียนนั่งถ้าโยแต่จะจอนตึกไอ้ไตรซีจะถ้าก้อนบานตัวโยแต่นั่นก็น่าไปเจี๊ยนั่นก็พอแต่ยังเชียร์ตลามันเต็มมันเต้าโบเชียวเอามันแต่ตัวโยแต่มาแล้วเอามาเมียนเตียนเตียไอโยปียืงขเมียนเฟอไอยืงบริษัทนั่งปีบ้าปรุยจัดเธอเองกรอให้ช่างตัวสับเธอบอกปนเต้าได้เหรอเต้ก็มันเฮียนเต้าบรึงคลูนเนี่ยเอากบาแต่มาแน่อันนั้นเต็มเตียเชียร์ทลาเต้าตัวสับอ้อยแต่ยืงตัวสับเปียตัวแมนเปลี่ยนบัดดาวแมนยังจำบอกบะรึงคลูนตัวทวายกลมบดเดินโยมใต้หมอกทวายกลมแม่ธรรมาแต่โอ้ยหมอกได้แต่เต็มเฮียนแต่รึงคลูนยิงจังตัวตีตัวทวายกลมประซังหน้านากันอย่างตัวตักได้แต่เต็มเฮียนเต่าแต่รึงคลูนเพื่อได้ตัดเลือบมันนั่งชิโยมก็ทำไม่ก็ทำประสองประโยชน์ไอ้ตาเต้าได้แต่เต้แผ่ลมสบายจัดมันเรียเตะฟ้องก็เหมือนเดิมบานแต่เต้าไอ้อาเฮียนเต้าได้แต่เต้เมียนนี่เมียนโอ้ยยูนได้ยินตู้แต่ว่านั่นว่าตัดรอบชัดตามไปเติมดังแต่ใครลูกนาดตีนดังแต่มาธรรมะมันบางเกินจังแต่โยมเต้าก็เรียเตะเมียนเต้าได้แต่เต้ก็เต้าบ้านเต้าคลานเต้เคยเต้าได้แต่เต้มุกเศร้ารอเร่เศร้าเร่เตะพอเดิมมันได้เมียนชัดไอ้จังพอแล้วยัยไปเรื่องเต้าได้แต่เต้เรื่องโคลนยัยเรื่องแต่เจ้าไอ้สดับอันนี้แบมาเรื่องไงนะเรื่องนั้นเรื่องไม่ก็สำได้มาหาสังกเรตเนลตีมสังกเรตตีโวยเราทำไมลูกกว้างนวัดเอาหน้าเหล่าเมียนบาสะมาเนี่ยนั้นเท่ากาตะทวายกุ้มไปจูบลงแต่เต้าว่าเมียนไอ้กันแต่ได้ช่วยเร่งครูนเต้าได้แต่เต็มเห็นเต้าดาวชวาก็ลุกให้โดนต่อแก่ดาวโดนต่อแก่คือเมียนพลายเนี่ยทำไมต้องชั่วหลักเมย์เนี่ยล่างไปโดนก็บ้าก้อนลงนั่นแหละโยตัวประเคนเราชอบไม่เห็นเต้าได้แต่เต้เร่งครูนดาวโยตัวประเคนลุรุ่ยเต้าไปลุสับปะตีซอยแผลตึกโดงประเคนลุรุ่ยไม่โยตัวกับโดนตัวกับโยตึกประเคนลุชันประเราก็ไม่โยดโดนมาประเคนลุชันตึกโดงชันตึกโดงลุกไปถ้ายี่บาสอยโดงนี่ไปโดงเราก็ไปก่อนเอาตัวแล้วถ้าโดงนี่ไปโดงเราก็ไปก่อนเอาตัวตอนเจ้าภาษานั้นเราสำนักเราท่าเราไปจำเรื่องไปก่อนเองรู้มั้ยกราบนั่งไอ้เด้ในเรื่องนะภาษาบาษาตัวทวายก็มก็สำนักประสานกระเด็นเนี่ยตีอย่างนั้นถ้าโดงในปะแอมโอ้ยโดงก็ใบก้อนอาตมาเราท่าไว้เจ้าไม่น่ารุ่นกันนะนั่งวันจ้ะแต่อาตมาท่าเนี่ยเราใครโยมเย็ดมอวัดได้แต่เท่นั่งหมอดามันเห็นล่าตะวันก้มนั่งเคยพลายโดงไอ้จูดเขาไม่วัดไอ้ล่าใบตะปะกี้ก็ไม่ได้แต่เท่นั่งอาจารย์ต้องไปโชว์เรื่องกับมันกับแพร่จะบอกเรื่องนั้นเรื่องเป็ดนะ
បើនិយាយនេះវាជឿនលើកន្លងដែលថាព្រះសម្មាសម្ពុទ្ធលំដែលចង់បានអីពីយើងទេចង់បានគ្រឿងអមិសៈគ្រឿងបូជាអីពីយើងទេតែអ្វីដែលព្រះអង្គចង់បានទាមទារឲ្យយើងធ្វើគឺការបដិបត្តិបូជាសិក្សានៅត្រៃសិក្ខាបរិភោគឆ្នាំ3យ៉ាងដល់បានទេហើយនេះព្រះអង្គទាមទារបើជាសាសបាយរោគដែលវាទុំដែលវាផ្ទុំនៅក្នុងចិត្តរបស់ពលយើងអានឹងត្រូវអញ្ចឹងជាពិសេសគឺការដកខាត់ចម្រៀងចិត្តដោយចម្រើនវិបស្សនានេះដកខាត់ចម្រៀងលៀងចិត្តលៀងកិលេសចិនល្អិតហើយព្រោះសេចក្តីសុខទុក្ខវាកើតឡើងអំពីចិត្តជាអ្នកផ្ដល់កាយវាចាចិត្តកាយនិងវាចានឹងប្រព្រឹត្តទៅតាមតែចិត្តទេចិត្តបញ្ជាយ៉ាងម៉េចកាយវាចាប្រព្រឹត្តយ៉ាងហ្នឹងចិត្តអាក្រក់កាយវាចាក៏ពោលអាក្រក់ធ្វើអាក្រក់ចិត្តល្អកាយវាចាក៏ធ្វើល្អចិត្តយ៉ាងបានព្រះអង្គទ្រង់សម្ដែងជាពុទ្ធភាសិតធម្មនោពពាំងកមេធម្មាមនោសេដ្ឋាមនោមយាមនសាចេបតុថេនិភិសតិវាករោតិវាតតោណੰទុក្ខមនវេតិចកੰវិហតោបទាំងថាធើទាំងឡាយមានចិត្តនឹងជាធំមានចិត្តនឹងប្រសើរមានចិត្តនឹងជាប្រធានមានចិត្តជាធំចិត្តជាប្រធានសម្រេចមកពីចិត្តបើបុគ្គលមានចិត្តត្រូវទោសៈបទុសរាយហើយបុគ្គលមានចិត្តត្រូវមានទោសៈវាមកក្រោបកំហឹងណាទោះបីនិយាយក្តីធ្វើក្តីក៏អាក្រក់ដែរព្រោះអំពើអាក្រក់នឹងហើយទើបសេចក្តីទុក្ខដេញជាប់តាមក្រោយបុគ្គលនោះដូចជាកង់រទេះដែលវិលតាមស្នាមជើងគោខ្ញុំនិយាយទៅគេបរទេះអាកង់រទេះវិលតាមជើងគោដូចជាកង់រទេះដែលវិលតាមស្នាមជើងគោដែលអូសនឹមរទេះយ៉ាងដូចនោះឯងនឹងពុទ្ធដីកាដែលសម្ដែងប្រាប់ថាវាសម្រេចមកពីចិត្តតែចិត្តត្រូវទោសៈក្របសង្កត់ក៏មកហើយនិយាយធ្វើក្តីនិយាយក្តីក៏អាក្រក់លំបុកលំម៉ាំងមិនថាណាព្រោះធ្វើអាក្រក់ហ្នឹងបានសេចក្តីទុកឲ្យចេះតែផ្ដល់ឲ្យបុគ្គលនេះដែលធ្វើអាក្រក់ហ្នឹងដូចជាកង់រទេះដែលវិលតាមក្រោយជើងរគោដែលអូសនឹមរទេះដូច្នោះឯងនឹងសំដែងច្បាស់លាស់អត់មានអីកំបាំងនេះណាបងបានដល់សេចក្តីសុខនឹងទុកឥតមានអ្នកណាធ្វើទេមានតែខ្លួនយើងហើយអ្នកធ្វើទទួលខុសត្រូវខ្លួនឯងកុំទៅបន្ទោសអ្នកដទៃយកសេចក្តីទុកមកឲ្យខ្លួនកុំទៅសាទរថាអ្នកដទៃយកសុខមកឲ្យខ្លួនអត់ទៅទេសោះមិនមានទេមកកន្លែងព្រះអង្គទ្រង់សម្ដែងថាអ្នកណាធ្វើអំពើអាក្រក់ដោយខ្លួនឯងនឹងសៅមងដោយខ្លួនឯងអ្នកណាមិនធ្វើអំពើអាក្រក់ដោយខ្លួនឯងនឹងបរិសុទ្ធស្អាតខ្លួនឯងសេចក្តីអាក្រក់នឹងល្អសុខនឹងទុក្ខឥតមានអ្នកណាមកធ្វើឲ្យអ្នកណាបានទេគឺត្រូវតែធ្វើខ្លួនឯងគ្រប់គ្នាអញ្ចឹងឯងនឹងហើយជាពុទ្ធសាសនានឹងហើយជាពាក្យទូមានព្រិនបដៅរបស់ព្រះពុទ្ធនឹងអានឹងមិនចឹងឈប់ហៅអ្នកណាមកជួយឈប់ទៅហៅអ្នកណាមកជួយស្រាប់បានតែយោគីឈប់ទៅហៅអ្នកណាមកជួយធ្វើទៅខ្លួនឯងវាអត់អំពលក្នុងអ្នកណាទេម្នាក់ខ្វល់ខ្វាយទៅនឹងអប់រំកាយវាចាចិត្តបញ្ញារបស់ខ្លួនមានតែប៉ុណ្ណឹងឯងពុទ្ធដីកាតែទៅធ្វើអីខុសពីនឹងមិនមែនពុទ្ធសាសនាទេអានឹងទៅស៊ីផ្លែជ្រៃ
ស៊ីផ្លែជ្រៃប៉ុន្តែអាត្មាពោលនឹងវាត្រង់ពេកនិយាយនឹងវាត្រង់ពេកវាគ្មានលួងគ្មានលោមគ្មានបញ្ចូលអីពាក្យនឹងអត់ពីរោះទេនៅជួនកាលអ្នកស្ដាប់ទៅស្លែងហើយមិនសប្បាយចិត្តអាត្មាទេប៉ុន្តែអាត្មាគិតថាអ្នកស្ដាប់នឹងសប្បាយក្តីមិនសប្បាយក្តីត្រេកអរក្តីមិនត្រេកអរដែរជារឿងរបស់អ្នកស្ដាប់តែអាត្មាពោលទៅតាមពុទ្ធវចនៈពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធតែគ្រាន់តែអាត្មាថាបើស្អប់អាត្មាត្រូវស្អប់ប្រពុតនឹងមុនអាត្មាមែនទេព្រះអាត្មាពោលតាមប្រពុតពោលតាមពុទ្ធដីកាពុទ្ធនេះអាត្មាបញ្យល់ឲ្យស្គាល់ហេតុផលអ្វីដែលអាត្មាពោលនឹងជាពុទ្ធដីកាបើស្អប់អាត្មាសូមឲ្យស្អប់ប្រពុតមុនអាត្មាព្រោះអាត្មាជាកូនរបស់ប្រពុតស្អប់ក្រោយស្អប់ឪមុនណាតែអានឹងប្រាប់ថាញោមខឹងអាត្មាខុសហើយទៅខឹងប្រពុតមុនមិនត្រូវអញ្ចឹងប៉ុណ្ណឹងយោបងសំនិយាយហ្នឹងប៉ុណ្ណឹងយោបណ្ដាំចំក្រោយហើយណាអត់ដែលពោលម្លេះក៏ថាឈប់ទៅបរិភោគផ្លែជ្រៃបរិភោគផ្លែពោលទៅណាបានជាសះស្បើយជំងឺរោគាដែលយើងអ្នកកំពុងតែផ្ទុករោគអារោគនេះវាធ្ងន់រោគអេដទៅជាងរោគអេដទៀតណារោគហ្នឹងទៅអញបាទអសនជ្រាបចាបើអញ្ចឹងធម៌ទេសនាដែលអាត្មាភាពបានសម្ដែងនៅថ្ងៃទីបញ្ចប់បិទវាឲ្យជាធ្វើទេសនាដែលឆ្លងធ្វើផងការបដិបត្តិធ្វើបញ្ចប់ឲ្យឆ្លងផងណាក៏មានតែការទេសនាដើម្បីបំភ្លឺបញ្យល់ឲ្យស្គាល់ពីពុទ្ធសាសនាឲ្យច្បាស់លាស់ដើម្បីជៀសវាងខ្លួនឲ្យវាផុតពីពាក្យបុរាណនោះថាសត្វបរោខោអង្គុយមេឃពោស៊ីផ្លែជ្រៃសុំឲ្យត្រឡប់មកបរិភោគផ្លែពោវិញសម្បានទេហើយបានជាសះស្បើយរោគាធ្វើទេសនាក្នុងឱកាសនេះក៏សន្មតថាចប់តែប៉ុណ្ណេះឯងអេវ៉ាំង